ជម្រាបសួរបងប្អូននៅក្នុងវីដេអូនេះបាទខ្ញុំបង្ហាញពីការទិញអីវ៉ាន់ពីចិនណាដោយប្រើអេប AliExpress បាទអញ្ចឹងវីដេអូពីមុនខ្ញុំបានបង្ហាញហើយរបៀបទិញអីវ៉ាន់ពីចិនតាមអេប AliExpress Alibaba បាទថាបាវអីបងប្អូនអត់ទាន់ចេះសូមទៅមើលទៅឥឡូវខ្ញុំសូមនេះបង្ហាញតិចតងការទិញអីវ៉ាន់ហ្នឹងបាទអញ្ចឹងបងប្អូនទិញអីវ៉ាន់គឺងាយស្រួលហើយការទិញអីវ៉ាន់គឺមានតម្លៃធូរថ្លៃបងប្អូនទិញពីចិនមកបើបងប្អូនទិញនៅខ្មែរគេយកចំណេញមកតង់ហើយបាទអញ្ចឹងតម្លៃគុណពីរហើយអញ្ចឹងយើងយកពីចិនបងប្អូនឃើញនេះចំណេញអីក៏មានដែរបងប្អូន search មកណាបាទមានតំណែងជាច្រើនបាទបងប្អូនអត់ចេះអង់គ្លេសបងប្អូនគ្រាន់តែថតរូបមកហើយចុចពាក្យ scan ទៅបានហើយនេះតែឥឡូវខ្ញុំវាយប្រតនាឡិកាដៃបាទអញ្ចឹងបងប្អូនអត់ចេះអង់គ្លេសបងប្អូនចូល Google translate ណាបងប្អូនបាទ watch ប្រែថានាឡិកាដៃហើយបាទហើយឥឡូវបើយើងអត់ចេះអង់គ្លេសទៀតយើងវាយករូបកាមេរ៉ានេះហើយយើងមានរូបតំណែងពីណាមកយើងចុចលើហ្នឹងមកscan មកណាបាទ scan រូបហ្នឹងមកវាចេញហើយនេះឃើញទេបាទបងប្អូនឃើញមិត្តភ័ក្តិមានរូបណាដែលបងប្អូនចង់ទិញបងប្អូនថតមកហើយតម្លាងអេបហ្នឹងមក scan មកឃើញនេះមានកប៉ាល់ណាបងប្អូនឃើញទេកប៉ាល់លក់តា2ជាងឯងមានមរៀលជាងទៀតអញ្ចឹងយើងអាចមើលតំណែងណាដែលរៀងធូរថ្លៃណា free shipping ហ្នឹងបាទបាទយើងអាចរកមើលហាងណាដែលធូរតាមពិតគុណភាពវាដូចតែគ្នាទេគ្រាន់តែខ្លះគេចេះតែដាក់លេខតម្លៃថ្លៃណាបងប្អូនឃើញហើយបាទអញ្ចឹងអានេះគឺជាតិចនិចមួយក្នុងការទិញណាដើម្បីបានតម្លៃធូរថ្លៃហើយគុណភាពដូចគ្នាអាចទទួលយកបានបាទអញ្ចឹងនេះបងប្អូនឃើញនេះកប៉ាល់ជាច្រើនបាទបងប្អូនខាងនារីអាចទិញបាននេះបងត្រូវការបាទអញ្ចឹងខ្ញុំបាទខ្ញុំមើលពេញចិត្តហើយបាទខ្ញុំទិញឲ្យគ្រួសារខ្ញុំបាទខ្ញុំធ្វើវីដេអូនេះបង្ហាញជូនបងប្អូនបាទហើយរបៀបនេះហ្នឹងបងប្អូនរបៀបបង្កើតវីសាកាតយើងមិនបាច់បង្កើតវីសាកាតទៀតទេឥឡូវគឺយើងគ្រាន់តែតម្លើងអេបធនាគារទៅបាទហើយយើងអាចបង្កើតវីសាកាតសុប្បនិម្មិតបានហ្នឹងបាទអញ្ចឹងនេះ place order ឃើញទេបាទអញ្ចឹងនេះខ្ញុំយកវីសាកាតខ្ញុំខាងលើនេះបាទបាទហើយបងប្អូនអត់ចេះបង្កើតវីសាកាតសុប្បនិម្មិតសូមទៅមើលវីដេអូខ្ញុំណាយកពាក្យការទិញតំណែងតាមbusiness នេះបាទការរកចំណូលតាម business បាទអញ្ចឹងនេះខ្ញុំបានជោគជ័យណាបងប្អូនឃើញទេបាទហើយ YouTube ខ្ញុំមាន playlist ច្រើនណាបងប្អូនផ្នែក business income ហ្នឹងបងប្អូនទៅមើលទៅផ្នែក business ហ្នឹងគឺមានហើយផ្នែក online income ក៏មានដែរផ្សេងផ្សេងគ្នាណាផ្នែក YouTube ផ្នែក Facebook បាទហើយផ្នែកបច្ចេកវិទ្យាគឺមាន5 playlist 5ទៅ6 playlist បងប្អូនទៅមើលទៅ channel ខ្ញុំនឹងបាទអញ្ចឹងបងប្អូនអាច chat សួរគាត់ទៀតក៏បានដែរណាបាទខ្ញុំបាយនេះបាទបាទប្រាប់បច្ចេកគាត់ទៀតទៅយើងទីញហើយហើយបាទអញ្ចឹងយើងមិនបាច់ chat ក៏បានដែរអត់បញ្ហាទេបាទហើយបងប្អូនកុំភ័យរឿងបាត់បង់លុយអីសំខាន់យើងអត់បានទទួលតំណែងយើងកុំ confirm បាទតិចទៀតនៅចុងវីដេអូខ្ញុំនឹងបញ្ជាក់ប្រាប់បាទបាទអញ្ចឹងនេះបងប្អូនឃើញទេបាទអញ្ចឹងខ្ញុំទិញហើយហ្នឹងគឺ payment ខ្ញុំបានទិញហើយហើយគឺ1.19 ដុល្លារបាទហើយអាស័យឋានអីរបៀបដាក់បងប្អូនតែមើលទៅវីដេអូពីមុនខ្ញុំបានបង្ហាញអស់ហើយបាទនេះគ្រាន់ខ្ញុំអនុវត្តជាក់ស្ដែងបន្តទៀតបាទខ្ញុំបង្ហាញជូនបងប្អូនបាទខ្ញុំត្រូវការទិញ4 5តំណែងទៀតបាទទិញជាលក្ខណៈរាយយើងទិញតាម AliExpress មកព្រោះបងប្អូនចង់ទិញច្រើនយើងទិញតាម Alibaba ទៅបាទបាទហ្នឹងតំណែងបោះដុំបាទឬក៏ថាវបាវបាទវានេះទិញមួយមួយយើងប្រើនេះទៅបាទ AliExpress បាទបាទអញ្ចឹងនេះ payment successful ណាបងប្អូនណាអញ្ចឹងខ្ញុំនឹងបាទបង្ហាញពីការដឹកជញ្ជូនបាទក្រោយពេលយើងទិញហើយយើងតាមតាមតំណែងយើងយ៉ាងម៉េចបាទហើយបងប្អូនអាចទៅ claim កាក់
chia cá là bay đô lui tinh đình đánh thàn tí đó là còn ép nắng á và bản chắc dương tự làm cá mong ôn nè và nhưng số mà lọc password nó viết và nè dương trách khó nhé mong ôn và chắc mong ôn a cho làm cá mong ôn làm lại ép anh ấy dương làm cá là bay ban tự cam cho làm lại nè chẳng ngày thì muốn nhầm ban cao sao vậy ngày thì phí nhầm rồi bài rồi chẳng rồi bài bột nên rồi sai sắp vào mũi cạn nhưng mà miến á chẳng vì bây giờ mà phê vào mũi á mà bột thì mới nhầm phlém á và nhầm khởi lệch buộc khoai mình và nhưng dừng xong cạn nâng tới tục xâm rạp dương tinh tùm đánh dương bột chỉ mỗi nâng lùi dương tới dương ban mà cho làm lại vậy và chẳng cười nhé ban bây giờ em phê vào mũi vào bột mà bây giờ em phê vào mũi cạn cứ làm lại cứ bây trận phê vào mũi thì là cản mà nó còn nắng chứ ai giờ tự tin tình mình bàn việc đó bà nắng á nhưng xong cả bà nó ngay thì vì bà ngay thì bấy này nhưng ai có to thì ngay thì bấy nhưng thử làm bạn bây giờ cả thiệt bà chẳng như ngay thì muốn bạn buồn nổi cả thiệt bà hay nên nhưng ơn cả ta mà chúng hiền kia nhé rồi bật ca thì ở thứ ấy nè bà chẳng như trách đàn lý ban mà cả bà hay là nấy cứ bảo sụp Prime item mà điều chỉnh vì vậy đó mà bạn bán này nè mà chỉnh mà đón chân máu và chỉnh là nam môi tới và tụng định nam môi tới và rõ sụp Prime item và hay bị tập bình tới và chẳng ngờ đi và đâu và toàn đấy và đi explore thì ở phía ấy và những chỉnh mưa tới nè và đi search keyword và thì chất này này tí kế bọn ấy cái nhân ba này nè thứ nhất thịt những nhân ba này ok và những cái thuộc ban cả và ban tí cả và sơ giải kinh vừa và lý thứ bay đo bọn bốn á nắng và thứ bay đo bạn ban pram cả và cái nhân trăm tí vừa nắng và trăm tí nắng nhân chân hay nhân chất ở ban bay đo mà thứ tam step kia nắng và thịt chẳng hay rồi rồi lại chẳng những bay tới bên màu và bà chẳng riêng ban mua dây nâng pi đo tiệt bà chẳng dương dù super discount tiệt bà để chẳng tiệt đâu rồi bà riêng rồng chạm tích bà một ôn khứ nhất tùm ninh chỉ tra bà miền quần tiếp bà hay một ôn mơ phịt bể chứ thì nhiều hóng bà phịt bể thà tùm đánh đỏ ớt cứ dừng ai mười bàn bà chẳng là video muốn muốn nhóm bàn bằng hai cho hai bà chẳng thương mà đó tiết dừng từ tù bàn cả nó một bà chẳng đông chăm chỉ được trong cao giá dừng từ tù bàn trăm cả bà dừng clam bộ của châu thiệt bà chẳng xài lãng dừng một clam tiết bàn nhóm clam tiết bây giờ cả tiết đó một bồn nhóm bàn trả lắm bà dừng bàn cả nó vô từ tính làm bây giờ cho phần lại bà bà chẳng nghĩ nhom nơi mối tiệt bà mà đón tiệt bạn bàn làm cả bà bán pi lượt bay ấy chẳng nơi mà đón tiệt bà rồi chăm tích bà bia cầm phong tệ đá một hồn bà chẳng ca tinh tùm đánh thì chẳng thì đôi tờ dương tinh tam Facebook ấy chẳng bà chat tùm nẹp nó cho mùi nè lụa đôi kia chẳng hay dừng bằng lụa giờ kia chẳng và vì tầm đây nhập bàn máu khi đang vận lụa giờ dừng vinh cứ cầm hôn này đi bà ba đang vận lụa giờ dừng vinh và bên đây được bà thì một con đấy và chẳng nè nhưng rong chan được tì năng hái chứ bàn chụp chì prật đặt cam một gì đấy bà một con mưa phla mưa ấy còn làm lại thu thay đấy bà chẳng nhưng thư cam tiệm một tiết bà step một tiết đầm bay đồ cạn nắng bà chẳng mong ôn mớ mớ khai tủ sạp mớ ấy miền trao và miền này công tơ miền này make up và hàng người đi này rí và chẳng thì chết nhau bằng hai thì đấy nhiều nhau bán tính nhau bán tính vào mỗi mục và ngày mình sao và mình sao mánh bằng vốn và mình sao mánh bằng họ là của mỗi mục thì chẳng á hay chả mới ta ca đặt hình chun mạch đáy bà chẳng niệm mission nhóm phẩm lý đáy nhóm bàn cạn nhóm rồi bàn cạn trả nó ngày nắng bà
បាទអញ្ចឹងអស់ហើយឃើញអូននៅនេះ3កាក់ទៀតបាទអញ្ចឹងយើងចុចទៅក្លែម្ដងទៀតមកនេះរងចាំ14វិនាទីទៅបាទបាទនេះខាងកញ្ចក់បាទគ្រឿងអលង្ការអីហ្នឹងបងប្អូនបាទបាទអញ្ចឹងធីចៃបាទអញ្ចឹងទទួលបានកាក់វិរ័យបាទអញ្ចឹងអូខេអស់ហើយនេះអឺនមកកាក់គឺអស់ហើយបាទហើយយើងអាចលេងហ្គេមលេងអីតាមទទួលបានកាក់ដែរណាបាទអានេះថ្ងៃទី3ខ្ញុំតែក្លែម300កាក់បាទអញ្ចឹងយើងអាចចូលលេងហ្គេមចេះលេងអីចឹងយើងមានពេលហើយបើបងប្អូនអត់មានពេលបាក់លេងក៏បានដែរគាត់នឹងបង្ហាញជូនបងប្អូនដើម្បីរកកាក់ទទួលបានការចុះម្លាយពីចិនបាទជាពិសេសយើងទិញចំណេញពីចិនថ្ងៃចិនអីជិតចូលឆ្នាំចិនអីគេចុះម្លាយហ្នឹងយើងគួរទិញបាទមានការ free អីយ៉ាងយើងដែរបាទចុះម្លាយអញ្ចឹងបងប្អូនបាទចិនគឺល្អដែរបាទហ្គេមគេទេគេឲ្យគឺអីទៅអីបាទយើងតែខ្ញុំសុំបីទៅវិញខ្ញុំអត់លេងទេបាទបាទអញ្ចឹងយើងមើលបាទមកចំណេញបាទហើយការរកកាក់ក៏យើងក្លែមទៅតាមថ្ងៃអីអញ្ចឹងបងប្អូនបាទហើយស្អែកអញ្ចឹងបាទអញ្ចឹងខ្ញុំក្លែមបាន2ថ្ងៃហើយតែខ្ញុំទទួលបាន3ជាងហើយកាក់ឃើញទេ3.63ហើយបាទអញ្ចឹងខ្ញុំសុំបង្ហាញចំណេញខ្ញុំដែលបានទិញបាទ account ខ្ញុំចុចយក account មកបាទអញ្ចឹងចុច to pay បាទនេះ pay ហ្នឹងគឺឡើងដាក់កន្ត្រកបាទខ្ញុំអត់ទាន់បង់លុយទេបាទ to pay ហ្នឹងបាទបើចង់ទិញយើង pay now ទៀតមកតែខ្ញុំអត់ទេបាទខ្ញុំគ្រាន់ save បាទដាក់ចូលកន្ត្រកទេបាទខ្ញុំអត់ទាន់ទិញទេបាទហើយ to ship បាទ to ship នេះគឺបានន័យថាto ship បាទមានការរៀបចំដឹកជូនបាទអញ្ចឹងស៊ីបនេះបាទស៊ីបហ្នឹងបាទស៊ីបហ្នឹងគឺខ្ញុំបានទិញហើយហើយបាទបាទស៊ីបហ្នឹងគឺទិញហើយបងប្អូនឃើញទេខ្ញុំទិញ6មុខបាទខ្ញុំទិញ6មុខបាទអញ្ចឹងទូភេបានថាយើងរៀបនឹងបង់លុយទិញបាទអញ្ចឹងទូស៊ីបយើងទិញបាទយើងទិញហើយហើយបាទហើយស៊ីបបានថាតំណែងបានវាខ្ចប់វាចិនហើយហើយបាទអញ្ចឹងនេះមាន track order បងប្អូនចង់មើលការដឹកជញ្ជូនមើល track order ហ្នឹងបាទហើយបើយើងទទួលបានតំណែងហើយយើង confirm load មកបាទអញ្ចឹងនេះការដឹកជញ្ជូនខ្ញុំគឺនិយាយយ៉ាងយូរ estimate បានណាប្រហែលជាមកដល់ថ្ងៃ14ខែ9ណាបងប្អូនអញ្ចឹងខ្ញុំកំងខែ7ថ្ងៃ16ខែ7បាទបងប្អូនគិតមើលបើយូរដែរណា AliExpress បាទជំរាបផ្ញើតាមប្រេសនីបាទប្រេសនីហៅយើងបាទបើបងប្អូនចង់ទិញឆាប់បងប្អូនទិញអានីបាបាទៅហើយរកសេវាដឹកជញ្ជូនរបស់ក្រុមហ៊ុនណាណាបាទអញ្ចឹងនេះខ្ញុំទទួលក្លែមកាក់ទៀតហើយបាទ 0.05 US ហ្នឹងបាទជំរាបវាលូតឲ្យយើងក្លែមតែម្ដងណាយើងទទួលបានកាក់ចុះម្លងច្រើនបាទបាទយើងកលិចកាក់ហ្នឹងបាទអញ្ចឹងបងប្អូនទិញតាមអានីបាបាយើងរកក្រុមហ៊ុនដឹកជញ្ជូនទៅហេអេតអាសៃឋានក្រុមហ៊ុនដឹកជញ្ជូននៅខ្មែរហ្នឹងដាក់នៅក្នុងអេបហ្នឹងទៅអញ្ចឹងយើង order ពីចិនមកចិនហ្នឹងគេដឹកតំណែងទៅឲ្យក្រុមហ៊ុនដឹកជញ្ជូននៅចិនដែរទីក្រុមហ៊ុនរបស់ខ្មែរហើយក្រុមហ៊ុនរបស់ខ្មែរហ្នឹងនឹងដឹកចូលមកឲ្យទីតាំងដែលយើងសាខាក្រុមហ៊ុនដឹកជញ្ជូនហ្នឹងបាទអញ្ចឹងងាយស្រួលទេបាទអញ្ចឹងនេះវាតំណែងប្រហែលថ្ងៃ14ខែ9ណាខែកញ្ញាបងប្អូនណាបានមកដល់ផ្នែកនឹងបាទតំណែងហ្នឹងបាទប៉ុន្តែអេបខ្លះគឺអត់មានការតាមដានអញ្ចឹងឯងបាទអេបខ្លះ tracking ហ្នឹងអត់មានទេបាត់ឈឹងប៉ុន្តែគ្រាន់ប្រហែលថ្ងៃបាទគឺត្រាប់បញ្ជាក់ថ្ងៃអញ្ចឹងបាទនេះដូចជាអេបនេះជាមួយនឹងមហាញនេះ track order នេះបាទបាទ track order ហ្នឹងគឺនេះថ្ងៃ12បាទខែ9តែអត់មានណា tracking អានវ៉ូលេបលឃើញគេដាក់អត់អាចដឹងបានទេបាទ tracking អានវ៉ូលេបលហើយมันអាចដឹងដល់ណាដល់ណាបាទឬក៏มันអាចទាន់ update គេប្រាប់ហើយបាទបាទ track ខ្លះអត់បានព័ត៌មានតែដឹងថាតំណែងមកដល់ថ្ងៃណាប្រហែលបាទបាទចង់បញ្ជាក់អញ្ចឹងបាទអញ្ចឹងយើង claim បានទៀតនេះបងប្អូនណាបាទហើយ
នេះគេដាក់យក order is being processed the trade status will update soon បាទបាទបងប្អូនមើលតំណែងខ្ញុំទិញបាទមាន flash មានអីចឹងខ្ញុំទិញបាទទិញយកមកប្រើបាទហើយបងប្អូនត្រូវការ flash ខ្ញុំមានបាទ flash ខ្ញុំអឺ 30G អីបាទតម្លៃជួយខ្លាយទេបងប្អូនត្រូវការតាក់ទងមកខ្ញុំបាទអញ្ចឹងមាននេះអានេះមកដល់កន្លែងចេញដំណើរបាទ spray departure transport hub ហ្នឹងបាទវាជាថ្ងៃ17បាទថ្ងៃ17ខែ7បាទមកដល់ហើយបាទនេះដល់មកនេះបាទការដឹកជញ្ជូនគេបាទគេមកដល់បាទនេះតាមយន្តហោះបងប្អូនណាបាទគេដឹកតាមយន្តហោះទំនិញមួយនេះបាទគេមាន app តាមដាន Canino Super Eco Mr. Global បាទអញ្ចឹងពេលដល់ប្រេសនីបាទខាងប្រេសនីនឹង call ហៅខ្ញុំឲ្យទៅយោយបាទហ្នឹងបាទប្រេសនីនៅជិតផ្ទះខ្ញុំទេបាទបងប្អូនបងប្អូនដាក់អាស័យដ្ឋានប្រេសនីទៅតាមបងប្អូនដាក់នៅភ្នំពេញក៏បានដែរបងប្អូនទៅយកនៅភ្នំពេញទៅណាបាទបាទអញ្ចឹងការទិញអីវ៉ាន់មានតែប៉ុណ្្នឹងទេហើយបើបងប្អូនមានចម្ងល់ឆ្ងល់អាចខមមិននៅខាងក្រោមហ្នឹងណាបាទហើយខ្ញុំក៏មានកម្មវិធីទូរស័ព្ទដៃកម្មវិធីកុំព្យូទ័រ software ល្អល្អជាច្រើនណាមាន license ណាហើយមានអ៊ីនធឺណិត download manager VPN Spotify បាទ Netflix អីបងប្អូនត្រូវការលក់ជូនតម្លៃធូរថ្លៃបាទបងប្អូនតាក់ទងនៅខាងក្រោម Telegram ហ្នឹងណាហើយមាន tool កាត់វីដេអូអី convert វីដេអូចំណេញពេលវេលាតែរាប់រយរាប់ពាន់វីដេអូបាទតែមួយដែរទេបាទគ្រាន់តែបងប្អូន support ឲ្យមានតែ10ដុល្លារខ្ញុំឲ្យគ្រូចូលក្នុងក្រុម tool ហ្នឹងតែម្ដង update ជារៀងរហូតបាទអញ្ចឹងអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាទសូមជម្រាបលា